ក៏បានជិតកែអង្គុយនៅទៀបទ្វាររបងភូមិហើយអង្គុយហើយក៏ឃើញក្មេងស្រីនោះក៏បានមេភូមិនោះក៏បានសម្លឹងទៅក្មេងស្រីនោះហើយភិក្ខុគណៃចោក៏បានសម្លឹងទៅនាងដែរទៅភិក្ខុនឹងថាចាំមានឱកាសចាំនិយាយជាមួយនាងហើយមេស្រុកក៏មានឱកាសមុនមានឱកាសមុនទៅក៏សួរនាងថានាងអើយនាងធ្វើអីវិញនាងថាធ្វើស្តុបធ្វើស្តុបវាសប្បាយទៅមេស្រុកនឹងក៏ថាសប្បាយទៅហើយក៏ថាប៉ុណ្្នឹងទៅក៏បានទៅអង្គុយទៀតវាបងឃុំវិញហើយខោក៏ឃើញឱកាសអញ្ចឹងក៏បានទៅសួរនាងដែរទៅសួរនាងថានាងឯងធ្វើអីវិញអត់ធ្វើអីអញ្ចឹងវិញខ្ញុំធ្វើស្តុកធ្វើស្តុកហើយតមកអឺខោក៏បានសួរទៅនាងក៏បានយកដុំអិតពិសេសមួយក៏បានទុកយ៉ាងប្រយ័ត្នប្រយែងហើយវិខោនោះក៏បានថាទុកធ្វើអីទុកអឺដុំអិតពិសេសនឹងធ្វើអីមិនសមឡើងទៅហើយតមកមាននឹងថាខ្ញុំសមឥឡូវនេះឯងតែភិក្ខុបានចោលថាឲ្យនាងធ្វើសិនទៅចាំមានឱកាសក្រោយចាំខ្ញុំធ្វើអត់ចាំខ្ញុំសួរម្ដងទៀតទៅនាងនឹងក៏បានធ្វើក៏បានធ្វើផ្សំឡើងយ៉ាងធំហើយក៏យកដុំអិតផ្សេងផ្សេងទៀតយកធ្វើជារូបចម្លាក់ស្ដេចហើយតាមនាងសំទៅក៏បានបែកខាងក្រោមតែនៅខាងលើអត់បែកខាងលើបែកទៅទៅនាងសើចលើដល់ក្មេងអត់ដល់លើដល់មេស្រុកថាគួយទៀតធៀបទៅមេស្រុកនឹងក៏លើទៅសួរម្ដងទៀតជូនម្ដងទៀតទៅសួរថាញ៉ាំអញសាច់អីអើញ៉ាំថាខ្ញុំសាច់អឺស្តុកខ្ញុំសាច់ស្តុកទៅមេស្រុកក៏បានឃើញទៅមេស្រុកថាអត់មានអីអស់សំណាយទេអត់មានអស់សំណាយទេទៅមេស្រុកហ្នឹងក៏បានទៅអង្គុយនិយាយស្វាវិញទៅវិញទៅមានមេស្រុកមួយមានមេស្រុកមួយមកអត់ទៅស្អាតបាត់ម៉ានទេអត់បានម៉ានទេទៅពេលហ្នឹងមេស្រុកហ្នឹងមុនចិត្តកំណាចឥឡូវឈប់កំណាចហើយទៅអឺអ្នកភូមិនៅក្នុងស្រុកហ្នឹងទាំងអស់បានទៅជួបជុំគ្នានៅកន្លែងមេស្រុកមេស្រុកនោះក៏បានដាច់ចេញមកទៅក៏បានប្រកាសថាបងប្អូនទាំងឡាយខ្ញុំសូមប្រកាសដែលអ្នកទាំងឡាយជ្រប់អោះជាប់ពាក់ជំពាក់ដោយស្រែលុយប្រកាសប្រកាសទាំងឡាយខ្ញុំមិនយកទេខ្ញុំសុខចិត្តឲ្យបងប្អូនទាំងឡាយទៅអ្នកស្រុកនោះក៏បានត្រេកអរទៅក៏បានលុតជង្គង់ថ្វាយអស់លុតជង្គង់ថ្វាយគុំគុំរួចមិនថ្វាយគុំណាគេគុំមិនស្រុកអូអ្នកស្រុកនោះថ្វាយគុំមិនស្រុកហ៎អូខេអូខេអូខេតាទៅគាត់ចូលឃើញចឹងទៅទៅអ្នកស្រុកអត់ទៅគាត់ពេលចូលឃើញចឹងទៅគប់នៃចោត្រេកអហើយគប់នៃចោថា
ចុះឯណាសក្តីដែលភិក្ខុបនីចោទូមានគោបនីចោទូមានកន្លែងណាមុនមេស្រុកឲ្យចិត្តល្អនោះឲ្យឈប់ឲ្យជំពាក់ឬក៏យ៉ាងណាមេស្រុកខេញភិក្ខុបនីចោនេះមេស្រុកខេញជាមនុស្សចិត្តកំណាច់មិនចឹងពីមុនមិញ ក៏នៅពួកខ្លះក៏អត់នៅពួកខ្លះងងឹតមកហើយក៏ងឹតទៅវិញចាំមកអត់មិនចាំចូលគីថាក្រោយក្រោយបលៃអត់ទាន់ចាំបងចាំទៅប្រែអូខេបានទេចា